ណាមួយការនុយើងចាប់ដើមចុកសោយផងឆ្នាំ1351សង្គ្រាមវៃលុកក្រុងអង្គរលើកដំបូងដោយនគរអយុធយាគ្រប់គ្រងបានដល់ឆ្នាំ1357យើងដណ្ដើមបានវិញតែអំឡុងពេលវាគ្រប់គ្រងនេះវាដឹកជញ្ជូនសម្បត្តិទ្រព្យយើងជាពិសេសអ្នកចេះដឹងរាប់សិបម៉ឺនអ្នកទៅស្រុកវាឆ្នាំ1380រហូតមកចំនួនរ៉ាំរ៉ៃវាលុកលុយយើងឥតស្រាក់ស្រានឆ្នាំ1414មានកំណត់ទូតកត់ត្រាដោយរាជវង្សមេងរបស់ចិនថាខ្មែរប្តឹងចិនរឿងចាំប៉ាវៃលុកខ្មែរភាគខាងកើតសៀមវៃលុកភាគខាងលិចឆ្នាំ1431ជាឆ្នាំដ៏ខ្លោចផ្សាគឺសៀមវៃបៃអង្គរដោយស្ដេចអយុធយាឈ្មោះបរមរាជាទី2យើងរើរាជធានីធ្លាក់ចូលគឹងយុគខ្មៅងងឹតឆ្នាំ1500រហូតមកវាលុកលុយឥតស្រាក់ស្រានរហូតដល់គ្រប់គ្រងដំណាក់មកក្រោយចាក់រុកវាំងយើងឡើយវល់ឆ្លោះគ្នាដោយសារវានឹងឆ្នាំ1580ស្ដេចយឿនបានលើកទ័ពវាយចូលដីសៀមវិញមានបំណងចង់ដណ្ដើមយកការបាត់បង់ដោយឆ្លៀតឱកាស